អ្នកគ្រប់គ្រងត្រូវមានល្បិចទើបកូនចៅអាចលូតលាស់បានពាក្យមួយពោលថាចៅហ្វាយនីដែលល្អទើបវឹកហាត់បានកូនចៅដែលល្អនេះតើចៅហ្វាយនីគួរធ្វើដោយម្តេចទើបអាចទទួលបានកូនចៅដែលល្អនោះទីមួយត្រូវតែតឹងរឹងចំពោះកូនចៅព្រោះបើគេដឹងចិត្តអ្នកគេនឹងមិនស្ដាប់បង្គាប់អ្នកឡើយគេនឹងអាចជាន់ក្បាលអ្នកនៅថ្ងៃណាមួយជាមិនខានទី2ត្រូវតែធ្វើយ៉ាងណាឲ្យកូនចៅមានទំនុកចិត្តលើខ្លួនឯងទ្រុបធ្វើការងារបានល្អហើយទទួលបានផលដែលព្យាយាមទៀតផងទី3អ្នកត្រូវតែកំណត់ពេលវេលានៃការប្រគល់ការងារផ្សេងផ្សេងឲ្យច្បាស់លាស់ទើបពួកគេមិនអូសបន្លាយការងារពីមួយថ្ងៃទៅមួយថ្ងៃមិនបញ្ចប់វាទី4អ្នកត្រូវតែបែងចែកឲ្យដាច់ពីគ្នារវាងពេលលេងសើចនិងពេលធ្វើការងារពេលខ្លះការតឹងរឹងពេកក៏ធ្វើឲ្យបុគ្គលិកស្អប់អ្នកដែរដូចនេះអ្នកអាចបង្កើតបរិយាកាសដែលធ្វើឲ្យពួកគេមានអារម្មណ៍ស្ងប់ក្នុងការបំពេញការងារទី5របៀបដែលទប់ទល់នឹងបុគ្គលិកដែលមិនស្ដាប់បង្គាប់គឺមានតែវិធីមួយគត់គឺយកភាពទន់មកបង្ក្រាបភាពរឹងបានបើអ្នករឹងដូចគ្នាគឺមិនអាចដោះស្រាយបញ្ហាបាននោះទេ